រដ្ឋភិបាលរបស់សហរដ្ឋអាមេរិកស្ប្រាយឡៃដែលបញ្ជូនទៅឲ្យអ៊ុយក្រែនប្រយុទ្ធនៅលើសមរភូមិនៃប្រទេសអ៊ុយក្រែននោះនៅថ្ងៃនេះសេចក្តីរាយការណ៍របស់សារព័ត៌មាន Q Independent បានចុះផ្សាយថារដ្ឋភិបាលស្ប្រាយឡៃមួយគ្រឿងរបស់អ៊ុយក្រែនមកពីវិរៈសេនាធំលេខ47បានពើតប្រយុទ្ធគ្នាមួយទល់មួយជាមួយនឹងរថក្រោះធុនធ្ងន់របស់រុស្ស៊ី T-80 នៅលើសមរភូមិមួយនៅភាគខាងត្បូងប្រទេសក្តីរាយការណ៍របស់សារព័ត៌មាន Q Independent បានចុះផ្សាយថាការប្រយុទ្ធគ្នាប្រើពេលអត់ជាច្រើនម៉ោងនៅលើសមរភូមិមួយដែលតាមដំណឹងមកថាប្រយុទ្ធគ្នានៅសមរភូមិផ្នែកមួយនៃតំបន់សាពូរីស៊ីយ៉ាវីដេអូឃ្លីបមួយដែលកងទ័ពរុក្រោះរបស់អ៊ុយក្រែនកងវិរៈសេនាធំលេខ47បានបង្ហោះនៅលើបណ្ដាញ Telegram ឃើញរូបភាពនៃវីដេអូឃ្លីបនោះបញ្ជាក់ពីការប្រយុទ្ធយ៉ាងសកម្មរបស់រុក្រោះដៃស្ប្រាតណៃទប់ទល់នឹងភាពខ្លាំងរបស់រុក្រោះរុស្ស៊ីតែ80ដែលគេថាការប្រយុទ្ធគ្នាមួយទល់នឹងមួយប៉ុន្តែរូបភាពដៃស្ប្រាតឡៃផលិតនៅសហរដ្ឋអាមេរិកនេះវាអាចបាញ់ដោយកាំភ្លើងស្វ័យប្រវត្តិមិនតែប៉ុណ្ណោះវាបាញ់ដោយគ្រាប់មីស៊ីលទៀតផងហើយគ្រាប់មីស៊ីលនោះជាគ្រាប់មីស៊ីលប្រភេទបាញ់កំទេចរថក្រោះសេចក្តីរាយការណ៍របស់ Q Independent បានឲ្យដឹងថាអ្នកបើកបររូបភាពដៃស្ប្រាតឡៃពីរនាក់បានធ្វើសកម្មភាពនៃការវាយប្រយុទ្ធជាមួយនឹងអ្នកបើកបររបស់កងទ័ពរុស្ស៊ីបើកបររថក្រោះ T-80 ដែលគេថាលឺសមរភូមិមួយដ៏ធំមួយទល់នឹងមួយនៅផ្នែកមួយនៅតំបន់ភាគខាងត្បូងប្រទេសនៃតំបន់សាពូរីស៊ីយ៉ារូបភាពបានបង្ហាញថាស្ប្រាតឡៃបានបាញ់គ្រាប់មីស៊ីលនិងគ្រាប់កាំភ្លើងស្វ័យប្រវត្តិបាញ់ស្រូចទៅលើរថក្រោះ T-80 របស់រុស្ស៊ីប៉ុន្តែរថក្រោះរុស្ស៊ី T-80 នោះក៏បើកការវាយប្រហារដោយមិនត្រាប្រណីផងដែរបបឯកតាមរូបថតដែលបញ្ចេញដោយសារព័ត៌មាន The Q Post និងសារព័ត៌មានអ៊ុយក្រែន The Q Independent នោះបានដឹងថាទីបំផុតគេរកឃើញរថភៀតដៃប្រាត់ឡៃរបស់អ៊ុយក្រែននោះវាទប់ទល់បាននឹងកម្លាំងប្រយុទ្ធដ៏រឹងមាំរបស់ T-80 របស់រុស្ស៊ីហើយទីបំផុត T-80 របស់រុស្ស៊ីត្រូវបានកំទេចដោយរថភៀតដៃប្រាត់ឡៃរបស់សហរដ្ឋអាមេរិកដែលជំនួយទៅឲ្យអ៊ុយក្រែនមន្ត្រីយោធាម្នាក់របស់អ៊ុយក្រែនបានឲ្យសារព័ត៌មានគីវពោដឹងថាការបង្ហាញយ៉ាងសកម្មនេះអ្នកបើកបររថភៀតដៃស្ប្រាតឡៃនោះគឺក្នុងអំឡុងនៃការប្រយុទ្ធគ្នាលើទីលានប្រយុទ្ធមួយដែលមើលទៅដូចជានៅភាគខាងត្បូងប្រទេសនៅតំបន់សាពូរីស៊ីយ៉ានោះគឺប្រយុទ្ធគ្នារយៈពេលជាច្រើនម៉ោងទើបឈានដល់ការបិទបញ្ចប់រហូតដល់រថក្រោះរបស់រុស្ស៊ីមួយគ្រឿងនោះត្រូវបានបាញ់ឆេះហើយធ្វើសកម្មភាពលែងកើតការប្រយុទ្ធគ្នារបស់រថភៀតដៃស្ប្រាតឡៃនិងរថក្រោះតៃ80របស់រុស្ស៊ីមួយទល់នឹងមួយនេះដែលគេថាមើលទៅវាដូចជាទីលានប្រយុទ្ធយ៉ាងធំល្វឹងល្វើយគឺរថក្រោះមានតែ2គ្រឿងមួយទល់មួយប្រយុទ្ធគ្នានៅលើសមរភូមិនោះតែទីបំផុតស្ប្រាតឡៃយកឈ្នះរថក្រោះតៃ80របស់រុស្ស៊ីដោយរូបភាពនិងវីដេអូថតឃើញតេ80របស់រុស្ស៊ីត្រូវរងគ្រោះយ៉ាងធ្ងន់ធ្ងរបំផុតស្ប្រាតឡៃជារថភៀតដែកផលិតនៅសហរដ្ឋអាមេរិកបំពាក់ដោយគ្រាប់កំភ្លើងទំហំ25មីលីម៉ែត្រកងទ័ពអ៊ុយក្រែននៃកងវិរៈសេនាធំលេខ47ដែលកាន់កាប់រថភៀតដែកជំនួយរបស់សហរដ្ឋអាមេរិកនោះបានដឹងថាស្ប្រាតឡៃដែលអាមេរិកបានបញ្ជូនមកឲ្យអ៊ុយក្រែននិងពួកប្រចាំប្រទេសបានបញ្ជូនមកឲ្យអ៊ុយក្រែននោះប្រាត់ឡៃនេះវាបំពាក់ដោយប្រព័ន្ធអេឡិចត្រូនិកទៀតផងដែលប្រព័ន្ធអេឡិចត្រូនិកនេះវាអាចចាប់សញ្ញានៅខាងមុខវាបានទៀតផងគឺសញ្ញាដែលបញ្ជាក់ថាមានរថក្រោះនៅពីមុខយោងតាមប្រភពជាច្រើនឲ្យដឹងថារថក្រោះតេ80របស់រុស្ស៊ីមានតម្លៃពី2លានទៅ4លានដុល្លារសហរដ្ឋអាមេរិកក្នុងមួយគ្រឿងមួយគ្រឿងប៉ុន្តែវាអាស្រ័យទៅលើឆ្នាំផលិតរបស់វានិង version របស់វាផងដែររុស្ស៊ីប្រើប្រាស់រថក្រោះធុនធ្ងន់ប្រភេទ T-80 នេះដោយសហការជាមួយនឹងរថក្រោះ T-72 និង T-90 វាជាប្រភេទទំនើបចុងក្រោយដែលរុស្ស៊ីផលិតនៅក្នុងទសវត្សរ៍ឆ្នាំ2000រុស្ស៊ីជាប្រទេសដែលសម្បូររថក្រោះរថភៀតដែកច្រើនជាងសហរដ្ឋអាមេរិកទៅទៀតប៉ុន្តែដំណាក់កាលចុងក្រោយនេះបើយោងតាមសារព័ត៌មាន Q Independent ស្រង់ប្រភពរបស់គេហទំព័រនៃក្រសួងការពារជាតិអ៊ុយក្រែនបានដឹងថារុស្ស៊ីបាត់បង់រថក្រោះធុនធ្ងន់មកដល់ពេលនេះដែលសង្គ្រាមចូលដល់806ថ្ងៃនេះគឺរុស្ស៊ីបាត់បង់រថក្រោះធុនធ្ងន់ប្រមាណជា7434គ្រឿងរថក្រោះធុនធ្ងន់នោះ
មានមានប្រភេទរថក្រោះ T80 ផងដែរចំណែកឯរថភៀតដែករុស្ស៊ីបាត់បង់14313គ្រឿងរថយន្តដឹកផោះភីបំពាក់ដោយកំភ្លើងយន្តរុស្ស៊ីបាត់បង់16691គ្រឿងកំភ្លើងធំរុស្ស៊ីបាត់បង់12387គ្រឿងកំភ្លើងរ៉ុកកែតរុស្ស៊ីបាត់បង់1062គ្រឿងប្រព័ន្ធការពារដែនអាកាសរុស្ស៊ីបាត់បង់793គ្រឿងធ្លាក់យន្តហោះ349គ្រឿងធ្លាក់អធំភិកជា325គ្រឿងបាញ់ទម្លាក់ដ្រូន9826គ្រឿងបាញ់កំទេចនាវាចម្បាំងតូចធំរបស់រុស្ស៊ីនោះគឺ26គ្រឿងហើយក៏បាញ់នាវាមុជទឹករបស់រុស្ស៊ីលិចអស់មួយគ្រឿងផងដែរនៅឈូងសមុទ្រខ្មៅតែយ៉ាងណាតួលេខដែលចុះផ្សាយដោយសារព័ត៌មាន Q Independent នេះគឺសារព័ត៌មាននេះមិនបានធ្វើការផ្ទៀងផ្ទាត់ជាមួយនឹងក្រសួងការពាររុស្ស៊ីនោះទីអ្វីដែរអគ្គសេនាធិការកងទ័ពអ៊ុយក្រែនចុះផ្សាយអំពីការបាត់បង់សម្ភារៈសឹករបស់រុស្ស៊ីនេះតែជាមួយគ្នានេះ Q Independent បានដឹងទៀតថាគិតមកដល់ពេលនេះគឺចូលដល់2ឆ្នាំ73ខែនេះគឺកងទ័ពរុស្ស៊ីបាត់បង់នៅលើសមរភូមិហក់ឡើងដល់ទៅ480,000នាក់ហើយតែការពិថ្មីៗនេះរដ្ឋមន្ត្រីការពារជាតិនៃប្រទេសរុស្ស៊ី Sergey Shoigu បានឲ្យដឹងថាកងទ័ពអ៊ុយក្រែនបាត់បង់នៅលើសមរភូមិប្រមាណជា400,000នាក់ហើយសព្វាវុធធ្ងន់របស់អ៊ុយក្រែនគឺបាត់បង់ប្រមាណជា30,000គ្រឿងតែក្នុងនោះមានរថភៀតដែករថក្រោះនិងកំភ្លើងធំចំណែកឯយន្តហោះចម្បាំងវិញរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីអង្គថាអ៊ុយក្រែនបាត់បង់យន្តហោះចម្បាំងដល់ទៅ500គ្រឿងតែនៅពេលជាមួយគ្នានេះថ្មីៗនេះប្រពន្ធចារកម្មរបស់ចក្រភពអង់គ្លេសបានដឹងថារុស្ស៊ីបាត់បង់ទ័ពនៅលើសមរភូមិចូលដល់ដំណាក់កាលថ្មីនេះគឺរហូតមកដល់ដំណាក់កាលនៃសង្គ្រាមជាង2ឆ្នាំមកនេះគឺរុស្ស៊ីបាត់បង់ទ័ពពី450,000នាក់ទៅ500,000នាក់ដូចគ្នានេះផងដែររដ្ឋមន្ត្រីការបរទេសរបស់បារាំងក៏បានបញ្ចេញព័ត៌មានដែរថារុស្ស៊ីបាត់បង់ទ័ពនៅលើសមរភូមិប្រយុទ្ធនៅលើសមរភូមិជាមួយនឹងកងទ័ពអ៊ុយក្រែនគឺបាត់បង់រហូតដល់ទៅ500,000នាក់ហើយក្នុងនោះ150,000នាក់ស្លាប់បាត់បង់ជីវិតនៅលើសមរភូមិផ្ទាល់និង450,000នាក់ទៀតគឺរងរបួសជាមួយគ្នានេះរុស្ស៊ីអាងថាខ្លួនគេមានកងទ័ពកំពុងប្រយុទ្ធនៅលើសមរភូមិអ៊ុយក្រែនរហូតដល់ទៅ750,000នាក់ដើមឡើយអ៊ុយក្រែនអាងថាទ័ពប្រយុទ្ធរបស់ខ្លួនមាន250,000នាក់គឺភ្លាមៗនៅពេលដែលសង្គ្រាមផ្ទុះឡើងរយៈពេល6ខែចុងក្រោយនេះហើយក្រោយមកទៀតអ៊ុយក្រែនអាងថាអ្នកស្ម័គ្រចិត្តចូលបម្រើកងទ័ពទាំងប្រុសទាំងស្រីរហូតដល់700,000នាក់តែនៅពេលនេះភាគីទាំងពីរកំពុងតែធ្វើកំណើនកងទ័ពរៀងៗខ្លួនរុស្ស៊ីធ្វើកំណើនកងទ័ព3លើកមកហើយក្នុងមួយលើករុស្ស៊ីត្រូវការកងទ័ពពី150,000នាក់200,000នាក់រហូតដល់300,000នាក់ចំណែកឯអ៊ុយក្រែនទើបតែប្រកាសធ្វើកំណើនកងទ័ពចុងក្រោយនេះប៉ុណ្ណោះចាប់ពីថ្ងៃប្រហោះក្នុងសប្តាហ៍នេះសភានៃប្រទេសអ៊ុយក្រែនបានអនុម័តឲ្យរដ្ឋាភិបាលធ្វើកំណើនកងទ័ពដែលអាចរឹសទាំងអ្នកទោសឲ្យមកចូលបម្រើកងទ័ពក៏បានផងដែរចំណែករុស្ស៊ីវិញការរឹសកងទ័ពក៏មានទាំងអ្នកទោសផងដែរតែភាគច្រើនអ្នកទោសដែលត្រូវឲ្យមកកាន់អាវុធប្រយុទ្ធនៅលើសមរភូមិនោះភាគច្រើនត្រូវបញ្ចូលទៅអង្គភាពកងទ័ពស៊ីឈ្នួលគេហៅថាវិនក្រុបដែលរុស្ស៊ីបង្កើតអង្គភាពនេះភ្លាមៗក្រោយពីការលើកទ័ពវាយប្រហារចូលទៅទឹកដីអ៊ុយក្រែនក្នុងរយៈពេល6ខែដំបូងនោះ